រឿងដើមកំណើតសត្វក្តាមតាំងពីយូរយារណាស់មកហើយមុនដែលមនុស្សបានមកធ្វើឲ្យធម្មជាតិមានភាពមិនប្រក្រតីសត្វទាំងអស់រស់នៅជាមួយគ្នាដោយសុខសាន្តប៉ុន្តែនៅក្នុងពេលនោះមានសត្វណាមួយមានក្បាលជារបស់ផងខ្លួនទេលើកលែងតែសត្វដំរីដែលជាស្ដេចមានសត្វប៉ុណ្ណោះវាមានក្បាលធំធំគ្រប់ប្រភេទនិងគ្រប់ទំហំទាំងអស់ដែលវាបានរក្សាទុកនៅក្នុងល្អាងភ្នំដ៏ធំមួយរាល់ពេលដែលសត្វមួយចង់ចាកចេញពីបរិវេណភូមិដើម្បីចេញទៅវាលស្រែឬព្រៃពួកគេនឹងត្រូវទៅឯដំរីមុនដើម្បីសុំខ្ចីក្បាលពីសត្វដំរីពេលពួកគេវិលត្រឡប់ទៅភូមិសត្វវិញពួកគេនឹងត្រូវយកក្បាលនោះទៅសងស្ដេចដំរីវិញដំណើរការនេះបានរលូនល្អសម្រាប់រយៈពេលមួយប៉ុន្តែមានបញ្ហាមួយគត់គឺថាមិនមានក្បាលគ្រប់គ្រាន់សម្រាប់សត្វទាំងអស់នោះទេវាតែងតែមានរយៈពេលខ្លីណាស់សម្រាប់ពួកសត្វមួយមួយចេញទៅខាងក្រៅដូច្នេះយ៉ាងហោចណាស់ក៏មានសត្វមួយដែរក្នុងចំណោមសត្វទាំងអស់តែងតែនៅក្នុងភូមិដោយមិនអាចចេញទៅណាបាននៅទីបំផុតសត្វមួយចំនួនមិនពេញចិត្តថារាល់ពេលដែលពួកគេចង់ចេញទៅក្រៅពួកគេត្រូវខ្ជិះខ្ជាយពេលវេលាដើម្បីប្រមូលក្បាលហើយត្រឡប់មកវិញក៏ត្រូវប្រមូលយកមកទុកម្ដងទៀតស្ដេចដំរីបានយល់ព្រមរៀបចំការប្រជុំមួយហើយបានសម្រេចថាសត្វនីមួយៗត្រូវបានផ្ដល់ក្បាលឲ្យដោយខ្លួនមួយខ្លួនដើម្បីរក្សាទុកខ្លួនឯងជារៀងរហូតស្ដេចដំរីបានចាប់ផ្ដើមរៀបចំការទាំងអស់ដោយមានជំនួយពីអ្នកចំណិតរបស់ដំរីគឺសត្វក្តាមហើយនៅពេលដែលបានត្រៀមរួចជាស្រេចហើយក្បាលទាំងអស់បានដាក់តម្រង់ជាជួរនៅក្នុងភូមិនោះសត្វក្តាមបានបញ្ជូនសត្វក្រពើឲ្យដើរប្រកាសប្រាប់គ្រប់សត្វទាំងអស់ឲ្យមកយកក្បាលរបស់ខ្លួនក្រពើបានប្រកាសថាសត្វទាំងអស់គួរចូលមកគាល់ស្ដេចដំរីដើម្បីទទួលយកក្បាលពីស្ដេចដំរីសត្វក្រពើនេះបានធ្វើដំណើរជុំវិញភូមិទាំងមូលហើយសត្វគ្រប់កន្លែងដែលបានឮសារបានប្រញាប់ទៅឯទីលាននៅពេលដែលគាត់គិតថាអ្វីៗបានជួបដំណឹងដល់គ្រប់រូបកាយហើយកំពុងធ្វើដំណើរត្រឡប់មកពីទីលានវិញសត្វក្រឡុកបានប្រទះក្តាមដោយគ្មានក្បាលរបស់ខ្លួនដោយវង្វេងផ្លូវចុះតាមផ្លូវទៅច្រាំងទន្លេសត្វឆ្កែបាននាំសត្វក្តាមឲ្យត្រឡប់ទៅទីលានវិញជាប្រញាប់ដើម្បីយកក្បាលប៉ុន្តែក្តាមមិនចាប់អារម្មណ៍សោះដោយនិយាយថាខ្ញុំជាជំនិតរបស់ស្ដេចស្ដេចទ្រង់ថែរក្សាខ្ញុំប្រកបណាស់ខ្ញុំត្រូវការងូតទឹកសិនឥឡូវនេះពេលក្រោយជួបគ្នាលាសិនហើយហើយសត្វក្រឡុកក៏បានដើរតាមផ្លូវរបស់គេទៅនៅឯទីលាននៅភូមិដែលសត្វទាំងអស់ផ្សេងទៀតបានប្រមូលផ្ដុំដំរីបានចាប់ដើមដល់ក្បាលឲ្យពួកគេម្នាក់មួយម្នាក់មួយដោយស្ដេចដំរីបានឲ្យក្បាលឲ្យសមនឹងខ្លួនរបស់សត្វនីមួយនីមួយដូច្នេះសត្វរមាសបានទទួលក្បាលមួយដែលមានភ្នែកដ៏កាចសាហាវហើយគួរឲ្យខ្លាចសត្វក្រពើមានក្បាលវែងមួយទៅជាមួយនឹងកដ៏វែងរបស់វាសត្វខ្លះមិនពេញចិត្តនឹងក្បាលដែលខ្លួនទទួលបានទេប៉ុន្តែសត្វកណ្ដុរវិញវាគិតថាវាគឺជាសត្វដែលមានភាពឆើតឆាយបំផុតដោយវាបានទទួលក្បាលដ៏ស្រស់ស្អាតបំផុតដូច្នេះសត្វទាំងអស់មានក្បាលរបស់ពួកគេផ្ទាល់ខ្លួនស្ដេចដំរីបានអរគុណដល់សត្វឆ្កែជាខ្លាំងសម្រាប់កិច្ចការរបស់គេស្ដេចហៀបនឹងវិលត្រឡប់ទៅរាជវាំងវិញក្តាមក៏បានមកដល់ស្ដេចបានសួរទៅក្តាមថាតើឯងបានបាត់ខ្លួនទៅកន្លែងណាយើងគិតថាក្បាលទាំងអស់បានឲ្យទៅសត្វដែលបានមកអស់ហើយគ្មានសល់ក្បាលណាសម្រាប់ឯងទៀតទេដោយហេតុនេះហើយទើបសត្វក្តាមគ្មានក្បាលមានតែភ្នែកមកដល់សពថ្ងៃនេះ